cho quạt khăn này mơ cái lấy nè mơ cái lấy nít thế bị tròn cát đo cả hóm cái bị cho hết nên ngày anh nâng chân cả hóm ban đây thà phải giặt đo bài toán ban đây thà mày lại về lại anh nâng đôi kia chân đôi thầm đá đây còn để riêng đại không nó cứ làm tích vậy cứ lái nên chọc mà thì lái ở chọc hay về cả hòm thì ban đây thà mày ní mì ha chọc lăng rồi mì bên na đây bị lái dừng mơ tiếp dừng mơ sai nó ngạc sai cao nè ok lấy vô sai mùi mà dây sần sai cô ní cứ đi dẹp đây clay anh ấy mặt ngày nè sai ní nè mặt ngày hay sai mùi ní dẹp đây từ ngày anh ấy đi dẹp đây vẫn dù Canada bơ dẹp đây clay này bị bắt mà muốn bà này thằng mày được bắt lơ sờ đâu có toàn lá nhỉ bạn này thằng này nó về lại này để nè những mía thì ngày sốc thôi nhé khinh các ba nó bị hai lại nhé nè rồi hai lại bạn này thằng bị lại ngồi thằng kháng này ta bơ về lại một đo lên đi tiếp anh đi po bài toán mấy cáp chia con mặt ngày ok dừng bơ cáp chia có dừng bơ lại bên té bơ lại một toán như rập sọp hệ bay từ lớn bạn này thay dừng mặt ai chơi cho bạn này hay anh đi po bài toán tiếp haiประตอดนี่ลายเทียบอันนั้นบานในทลายโอเคยังลายประมาณนั้นยังหนึ่งเพื่อการปิดเพี้ยเวทียังโยเวทีอะไรสักสันยังเมาไหลนั้นยังมือไหลนี้บานในทางอันนี้การเพี้ยก็ทรายได้ไปชองแล้วยังอัพโยได้ยังโยตมัดไงยังโยประดับยังโยเพี้ยก็ตมัดไงเติมมุกมัดไงเติมมุกเขาโอเคเพียกรนั่นการเบิกทรายนั่นทีนี้นะทรายเราปีเลยนั่นก็ทำเป็นลายเนี่ยทรายแค่บานในทำไมติดจบดอกทรายรถสมาร์ทเนี่ยแค่บานในกับทำเราได้สักบานในธรรมดาโดยยังธรรมดานั่นโอเคให้อันนี้เคยอย่างนี้บานในทำไมเบิกทรายรถปีเลยเนี่ยแค่บานในทำไมคือมันไปทรายปีทรายบานในทำเป็นลายเนี่ยรันลายเนี่ยเห็นไหมโอเคในนี้อันนี้เทรนในเวทเทรนเจ้ามุกตีซาจ้องยังอะไรเทรนลายมาเนี่ยอันนี้จนซาเราได้สั้นไซเวยังเทรนอีกอย่างตอนเจ้าเคยไงเป็นยังไงตอนเจ้ายังอ่านเมื่อไซสั้นที่มวยตีปีบัดมาดอนนี่บานยังเมื่อคราวเนี่ยเมื่อไซกันเลิฟตอนไซนั่งในเลยทันโดหรือตอนเจ้ายังเมื่อตอนไซคราวเนี่ยเมื่อไซนี่เวียนช็อกบานในทำไมยังมันอาจเทรดลายบานเนี่ยสายเนี่ยอันนี้เพลียมนั่นไงเห็นไหมเวียมมนหนึ่งจ็อกสายนี่ไปจ็อกมนนั่นแหละเห็นไหมสายไปจ็อกมนไปปรับมนหน่อยให้มารอเป้นี่ไปจ็อกไปแค่นี้เนี่ยอันนี้เอาเตียหอแค่นั้นนะยังโยมมาเมย์จังปันใต้เรื่องได้สำคัญนู้ยังต่อแต่เตี้ยเรื่องได้สำคัญนู้ยังเมย์สายนั่งเวียเยอะเป้น่ะอันนี้มวยอันนี้เป็นระยะเปรย์คล้ายใน short term กันนะอันนี้ medium term อันนี้แบบไงปีไงใบไงแต่ของปีไงใบไงนั่งไปเตาหน่ายังเมื่อเวียนจังเบอร์เวียตั้งใบรถสอบแค่จ้องนั่งไล่บ้านนี้ทำไมเวียคลังไงอยู่เลยโอเคอะไรเมียนสำนวนอยู่เลยอะไรอยู่เลยแค่ใบรถสอบเนี่ยเลยบ้านแล้วก็รู้มวยปีใบสตาร์เวียนในไปเลยเนี่ยบ้านในถาตีซานั่งหนึ่งบกลานคลังโอเคอะไรย้อนแล้วนะอันนี้อัตติใครซ้ำมันนี่โดยจะยังเมื่อหนึ่งให้บ้านในทำไมอันนี้จะเยอะมากอันเนี่ยการงานจังอันนี้เก็บเพียก็ปีไงเบอร์ไงนั่งให้ไงใส่ติดกับหอมบ้านในทำไมไปจบเบอร์ใบตองบ้านในทำอะไรอันนี้โดยธรรมดานั่งเลยวิอันเมียนไอ้ใครเป็นนั่งเลยปัญหานี้ได้สำคัญเนี่ยนี่สำคัญยังไงต่างออกนั่งต่างนั้นสำคัญยังไงสำคัญอย่างไรเบอร์บิบเชียก็ไงจงคราวเยอะเนี่ยไงเติมมุกเลยนะไงเติมมุกเลยนะเนี่ยไงเติมมุกเนี่ยเบอร์แคนโดแบบนี้บ้านในทำไมเวลาให้ในกระดาษแล้วไงวิจารณ์เต็กปันท้ายที่จงมันชอบอะไร
bởi candle bẹp ní ban đây thà mạch việc chia co chọc bởi chia co bẹp ní ban đây thà mạch ban đây thà lái hết cho mà mình nè bởi chia co bẹp ní ban đây thà mạch cho hai lái từ mình thế đấy tiền trong khơi cái đây toàn tự đòi là nên hay đây cái hai candle chia co candle đã sầm khăn hai việc chia co thà rót cho luônประมาณ point เนี่ยนั่นก็นะการเพียกอแต่หมกเด้ตายเป็ดจำไม่ดังไงนั่นยังจำเบอร์ไปต่อเตียบ นั่นจะซาบ้าบานไปเพียก็เลย นั่นไงจับดามตีซาบ้าไปจับดามเพียกอให้เพียกอนั่นคือวิผมมอลปอร์มินต่างออกมาไปพบโลกมาดักเลยแคนดอลตะมวยนั่นไงรับเรื่องรับรอยเรื่องแต่งปอร์มินเตียงไอ้นาต่างออกได้แกะตรงนั่งเมียนั่งกรมหุ่นยังเพียกอนั่นไปโยบ้านในทาเวรถจำนวนกลุ่มพวกปนาเตียบปนาบ้านในทาไม่เตียบ ยังเนี่ยเมื่อยังเนี่ยเชียก็ยังตัดดังเตียถาเมียนเตียบในหลายจำนวนนี่เคยไงเคยแคนดอลในมวยไม่เตียบแคนดอลในพวกปันใต้เวียเชียก็เลยแคนดอลในเตียบบ้านในทาไม่เวลาล้างนั้นคลั่งมองเบอร์เวียอันนี้ใช่เปียกระดานใช่บ้านในทาไม่là ngạc thằng bởi vì xe câu anh chơi với nhá nó cứ đánh mong rồi này ba mà xe câu nó dừng khăn đo trong cái áo dừng mơ khăn đo mà cái áo xanh bởi khăn đo này ba này thà mày vì hà sắp hệ rồi khăn đo này ba này ta lại ngọt khăn ấy ไอ้บาคราวนี่มันล้างคลังเลยกูรู้เนี่ยเปลี่ยน nèเคยnhà này về lại khăn này นั่งดันแกบ việc đánh gạp mong thấy này xe câu nó dừng mơ dừng thiết bởi thà việc xe câu anh chơi thấy ba này thà mày อัดเซลล้างคลัง là xây lại khăn này bởi kia co cho vánh bởi vì cho chơi vánh nhé เจ้าคลัง đánh mong giờ này ปลาบาน ok lấy dân bộ từ mới khen đó là kịp chia co mình dân bộ mà khao mình nè khi chia co nó dần mày cái chuẩn bạn này ta cạp chia co nó việc rột sọp cái nè à vậy khơi lái tay khen đồ này khơi nhé khơi anh ấy mày đầu chí anh ấy vía thà chọc ปลา ปันแต่saiบตอนนี้เป็นประธานลายเคยตั้งอ้อนนี่เป็นอัศรอบเนี่ยเลยเวลาได้แต่อัดคลังนี่เคยยังเคยยังโยกาบเชียกอcái mùiนึงmà mới đấy แต่ได้ยังอ่านนั่นคือยังเรียนอ่านจังมองโอเคอะไรยังมือเตี้ยแค่นี้เพียก็ยังไม่ชนเนี่ยมือเรียนมือ อันนี้เจียก็เจ้า เพียก็จอก อันนี้เจ้าคลังอ่ะเนี่ย นั่งไงจอกคลังไงเคยไปจอกก็หอมตรงอ้อใส่ก็หอมตรงอ้อจอกก็หอมเพียก็จอกเตี้ย ไอ้สายสรอบมาคราวเดียว vô này ok dân mơ riêng mơ cạp chia co cái này là dân mơ cạp chia co mũi tiệt khi anh ấy mà chị láng hay sai nó bị tròn cắt tăng bị đi tơi vậy cầm lăng làng bắt té cầm lăng làng nó bị ban là mà ngày mũi bị ngày nó làng ngọt làng này cái này bây giờ mơ nó cứ mơ thằng on dân mọn vô này នេះដូចលោកគ្រូដាក់ឲ្យដែរខ្សែ EMA យើងដាក់នេះ ដូចគ្នាទាំងអស់ឥឡូវយើងមើលនេះដល់ខ្ញុំផ្ញើទៅគឺអញ្ចឹងហើយនេះឃើញមិនទេជាកដោយសារនេះកម្លាំងវានៅឡើងឃើញទេប៉ុន្តែវាអត់ខ្លាំងទេបានន័យថាវារត់នៅក្នុងអីនៅក្នុងផ្សាយវាប៉ុន្តែវាឡើងចុះមួយថ្ងៃហ្នឹងប្រហែល point ជាក50 point មិនអត់នឹងយើងដឹង50 point គ្រូ អូខេឥឡូវឈប់សិនធ្វើមកយ៉ាងដឹង50 point 50 point ហ្នឹងគឺវានៅលើហ្នឹងចាំមើលសិនឈប់សិន stop pause អូខេឥឡូវយើងធ្វើបន្តទៀតធ្វើម៉េចបានដឹងឥឡូវឈរណៃដាក់ម៉ៅលើនេះមកឃើញទេឃើញដាក់ម៉ៅអាលើចំកតុយហ្នឹងណា
ប៉ុន្តែឈូនឯងអត់មាន account ពិតបានមើលតែរូបភាពនេះឃើញវាដាក់ហ្នឹងព្យាករ51 point ឡើងចុះរេង ឲ្យតែដាក់មកវាឃើញអាហ្នឹងបណ្ដោយ 51នេះឃើញនេះនេះ54ហើយវាព្យាករហៃឡូកពោះនឹងបណ្ណាទៀតយល់ទេកដាលនឹងបណ្ណាទៀតឃើញនេះឃើញលេខវានេះទេនេះលេខវាចេញពីលើនេះមកនេះឃើញទេ តាមពិតអានេះ high volt level ខ្ញុំធ្លាប់ធ្វើជាមួយងរឹតតាគ្រូ ហ៎ ខ្ញុំធ្លាប់ធ្វើជាមួយងរឹតតានេះ នេះប៉ុន្តែ AI ខ្ញុំមិនដឹងថានៅយ៉ាងម៉េចទេប៉ុន្តែដឹងថានេះគេព្យាករ ធ្វើវាអតីតកាលទេវាចេញរួចហើយកាលនេះគេធ្វើអាមុន ទៅមុនអានេះទៅមុនអានេះបានន័យថាម៉េចឈូនទីផ្សារវានៅក្រោយនេះទេនេះអានេះវាព្យាមួយថ្ងៃមុនរហូត ជាកមួយថ្ងៃមុនឡូប៉ុណ្ណេះឡូ42 13 ហ្នឹងហើយវា42 13ហើយវាកដាលវាខ្ពស់ហើយវាព្យាករថ្ងៃហ្នឹងឡើងចុះឡើងដល់អញ្ចឹងយើងមើលទៅខ្ញុំឈូនឯងឆត់ងាប់មើលអត់ដឹងទេដល់ខ្ញុំមកមានអា program វាហ្នឹងយើងមើលដឹងហ្មង អានេះវាអត់ទាន់ជាកទេទៅបើកផ្សារបានវាដាក់ហ្នឹងឲ្យ មុនដាក់បើកផ្សារពុកបានវាព្យាករថ្ងៃហ្នឹងហ្មង អូចង់បើមើលតាមរូបភាពវានេះវាចង់ឡើងណាគ្រូ អត់ដឹងទេតថ្ងៃក្រោយថ្ងៃស្អែកមកវាព្យាករទៅយ៉ាងម៉េចទៀតយល់ទេប៉ុន្តែទៅឡើងហើយវាតាមនេះមើលឃើញទៀនខាងក្រោមឃើញស្អីហ្នឹងវារៀបឡើងហើយយល់ទេ រៀបឡើងហើយ អូខេឥឡូវចាំមើលថ្ងៃអាទិត្យហ្នឹងម៉ោង 3 ខ្ញុំម៉ោងប្រហែលហ្នឹងគេចេញភ្លាមគេចេញការព្យាករហ្នឹងអានេះបានតែមួយថ្ងៃម្ដងឯងពីព្រោះអ្វីដែលខ្ញុំបង់លុយហ្នឹងវាតិចពេកហើយខ្ញុំបង់មួយខែ$50ថែមពីលើទៀត ចំ មួយខែ$50ថែមពីលើទៀតអាហ្នឹងណា មិនទិញម្ដងរួចទេ អត់ទេនៅស្រុកនេះណាគេទៅរស់ស៊ីឲ្យយើងរួចតែម្ដងនោះគេជប់យើងតែយើងនេះតែយើងអត់បង់អាសា$50ហ្នឹងគេអត់ឲ្យយើងទៀតបងឲ្យអាក្រុមហ៊ុននេះអ្នកបន្តឲ្យយើងជាប់គ្នាយល់ទេ បាទ មែនថាអូជាប់ឲ្យគេនេះទេគេនៅយកលុយយកកាក់ទៀតគេនេះគេលេខខ្សែឥឡូវយល់តែប៉ុណ្្នឹងឯងការព្យាករហ្នឹងសំខាន់គឺនៅចំណុចមួយទេចំណុចគឺ candle ចុងក្រោយនេះអាទៀនចុងក្រោយនេះហើយប៉ុន្តែយើងមើលហ្នឹងមិនមែនមើលតែទៀនហ្នឹងយើងមើលរួមទាំងអស់ហ្មងណាមើលទាំងអស់ចូលគ្នាហើយបើវាតូចពេកទេយើងទៅសម្រេចចិត្តថាម៉េចវាឡើងអត់ខ្លាំងទេវាឡើងវាចុះអត់ខ្លាំងទេបើវាឡើងដាច់ហ្មងអាហ្នឹងយើងមិនហើយអានេះបៃតងអីទៀតបើវាចុះដាច់អានេះក្រហមអីទៀតអាខ្សែនេះអីទៀតបានន័យថាម៉េចវាកម្លាំងវាចុះខ្លាំងហើយកម្លាំងវាឡើងខ្លាំងហើយបើសិនយើងអានេះនៅ sideways អានេះនៅ green ដែរតែ candle នេះវាព្យាករនៅកណ្ដាលទេអាហ្នឹងបានន័យថាម៉េចវា sideways យើងមើលទៅយើងបកប្រែវាអញ្ចឹងហ្មងយល់នៅ បាទ អស់ហើយអាហ្នឹងមេរៀនហ្នឹងតែប៉ុណ្្នឹងឯងអត់អីមានអីសំខាន់លើសហ្នឹងទៀតទេសំខាន់ហ្នឹងតែប៉ុណ្្នឹងឯង គេមើលទំហំវាមាសបើសរុបមកនៅតែឡើងព្រោះបៃតងច្រើន អូខេឥឡូវយល់ឲ្យឈូនយល់នៅ បាទយល់ហើយលោកគ្រូ ពេលខ្ញុំដាក់ទៅឈូនឯងមានសមត្ថភាពបកប្រែទាំងអស់ហ្នឹងហ្មង បាទខ្ញុំដល់ ហើយប៉ុន្តែគាត់ណាចិត្តហ្នឹងឈូនឯងមើលអត់យល់ទេដូច្នេះប៉ាន់ស្មានទៅប៉ុណ្្នឹងបើមាននេះពិតទៅវាដាក់មកវាចេញរែងវានេះ40 point កដាលប្រមាណខ្លុះប្រមាណបើកប្រមាណអញ្ចឹងណា បាទ វាប្រាប់លេខយើងនៅនឹងហ្មងហើយវាព្យាករថាថ្ងៃស្អែកហ្នឹងយ៉ាងម៉េចថ្ងៃនេះយ៉ាងម៉េចយើងមើលវាតាមហ្នឹងទៅហើយទាំងអស់ហ្នឹងគឺយើងបកប្រែវាហ្មងឲ្យយើងយល់អំពីការព្យាករថ្ងៃលេខនេះលោកគ្រូលេខនេះបានន័យថាវាកំណត់ឲ្យយើងមួយថ្ងៃអញ្ចឹងហើយមួយថ្ងៃហ្នឹងហ្មង តែពេលលោកគ្រូផ្ញើមកជាប់អាហ្នឹងដែរ ជាប់ដូចគ្នា អញ្ចឹងខ្ញុំមើលដឹងហើយចឹងឲ្យជាប់អានេះឲ្យដឹងអាហ្នឹងចឹងហ៎ឲ្យតើខ្ញុំដាក់ម៉ៅឲ្យចំលើហ្នឹងណា បាទ
nhầm đã mau với chom lên nó mà bị chanh nó đã mau cái này nó bị chanh cái này này cho ngày cái bên nhầm thoát nhưng bị giặt đại chom lên nâng mòn đại chom lên nâng tới nhầm mơ anh đi là ngày hay mơ việc hay lo chia co nó hay mơ thằng ó nó ban đây tham mình vì choประมาณ ngày nó biết vì nơi rọt cho ngày xài về cho này bàn tay ngày nó bị thả láng bàn tay láng châu đại xài candle nó vì nơi về kì engulfing bà bàn tay anh ấy bị thả láng bàn tay đàn chân dân chia co tham mình trong hai làng ngay chồng khi lấy dân mà mơ chọt bịch dân mà mơ riêng bịch mình nói dân mơ cạp chia có dân mà mơ riêng bịch mình dân mà mơ riêng bịch nè riêng bịch dạng mịch dân chia có thả láng hay chọc khi nấy dân mơ đập ram nè ti nè dân mơ đập ram nè ti dân nè thế anh ấy mắn mongผมbay break out break low ម៉ោង 8 15 នាទីឆាតហើយដល់ពេលវាចុះមកនេះមកប៉ះ low នេះឃើញវាមក break resistance វាទៅលើវាមក pull back ហើយវាមកឡើងដល់លើនេះយើងព្យាករថាឡើងហើយចុះមកដល់ហ្នឹងអាដែលយើងបានលុយច្រើនហ្នឹងឃើញចុះវូមកដល់ហ្នឹងវាមកអីវាមកប៉ះ resistance ទៀតវា break មកដល់ឃើញហ៎បើកប៉ុណ្ណាវានៅប៉ុណ្្នឹងឯងកាត់ទៅថ្ងៃនេះនឹងមាសថ្ងៃសុកហ្នឹងដូច្នេះដើម្បីរៀនមេរៀននេះចេះទី1ស្អីគេ AI prediction ទី3ទី2 chart analysis ទី3យុទ្ធសាស្ត្រនៅក្នុងការ trade ដូច្នេះឥឡូវយើងវគ្គទី1វគ្គទី1នេះ prediction ហ្នឹងធ្វើម៉េចយើងរៀន predict ឲ្យវាត្រូវអូខេឥឡូវមានសំណួរអីទៀតទៅឈរឥឡូវមានសំណួរអីទៀតទៅឥឡូវនេះអស់ហើយយកទៅមើលដល់យល់ហ្មងតែតើនឹងខ្សែនេះលោកគ្រូបញ្ជាក់ឲ្យខ្ញុំទៅខ្សែលោកគ្រូដាក់នេះហ៎ខ្ញុំហូបទេខ្សែណាខ្សែនេះដាក់លេខប្រមាណអីប្រមាណនេះអូអានេះនេះបាទអានេះ28 ចាំមើលខ្ញុំដាក់ឲ្យមើលខ្សែ EMA ខ្ញុំតើនេះនេះណា EMA ហ្នឹងលោកគ្រូនេះ EMA ខ្សែ EMA input 8 21 34អរលោកគ្រូដាក់3ហ៎3ថតមើលសិន8 21 34ប៉ុន្តែយើងនៅក្នុងMT5 យើងដាក់9 21anti-5 921ណែហើយយើងមើលទាំងអស់ហ្នឹងឥឡូវយើងមើលទៅទៀតយើងរៀនជ្រៅយើងនឹងទៅទៀតឥឡូវហ្នឹងគេចាប់តែគ្រឹះវាម៉ោង8នៅញូវយ៉កយើងចាប់ដើមគូស support និង resistance range កាលណាវាមកប៉ះអាហ្នឹងវាមិនវា break អាហ្នឹងឃើញវា break ទៅលើវាមក touch យើងគិតថាវាទៅលើប៉ុន្តែនៅក្នុងការព្យាករយើងថាមិនច្រើនឡើងហើយចុះមកវិញប៉ុន្តែវាអត់ដឹងទេនេះវាដឹងតែចុះពេលណាជាកទៅយើងឃើញវាដាំក្បាលនៅនេះឃើញអាប្រមាណនេះអាមនាទីយើងនេះឡើងអត់ទៅរួចទេឃើញទេឃើញមនាទីនឹងបុកទៅនៅទៅនឹងហ្មងដល់អញ្ចឹងទីចុងបញ្ចប់បានន័យថាម៉េចអញ្ចឹងយើងត្រូវចាំយុទ្ធសាស្ត្រវា angle chart និង signal chart angle chart គឺវាគ្រប់គ្រងទិសដៅទីលំហូរទីផ្សារដល់បត់ពីអាតូចទៅអាឆតតូចនេះមកមុនអានេះតូចវាបាត់មកឃើញវាទាញគ្នាធ្លាក់មកទេយើងនឹងនិយាយអានឹងបន្តទៅទៀតឥឡូវថ្ងៃនេះគាត់តាក់ទងនឹងការព្យាករទេអស់ហើយឥឡូវខ្ញុំអត់ចង់និយាយតទៅទៀតទេនៅតទៅទៀតច្រើនទៅទៀតតែថ្ងៃនេះយើងតាក់ទងនឹង